បន្តិចទៀតនេះកម្មវិធីប៉ិតឬមិនប៉ិតនឹងពិភាក្សាប្រធានបទសារៈសំខាន់នៃជំនួយអភិវឌ្ឍអូស្ត្រាលីចំពោះប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមូលហេតុអ្វីបានជាអូស្ត្រាលីសម្រេចផ្តល់ការគាំទ្រដល់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យការចូលរួមផ្តល់ជំនួយដើម្បីធ្វើការប្រយុទ្ធប្រឆាំងនឹងព័ត៌មានคล้ายៗជាពិសេសព័ត៌មានមិនពិតពី COVID-19 បានរួមចំណែកជួយដល់ពលរដ្ឋកម្ពុជាយ៉ាងដូចម្តេចខ្លះលោកអ្នកអាចចូលរួមជាមតិយោបល់តាមរយៈ Facebook Page VD ខ្មែរឬតាមរយៈលេខទូរស័ព្ទ092 99 60 00 និង 081 88 1065 ជំរាបសួរប្រិយមិត្តទស្សនិកជនជាទីមេត្រីនៅពេលបន្តិចទៀតនេះកម្មវិធីប៉ិតឬមិនប៉ិតនឹងពិភាក្សាប្រធានបទសារៈសំខាន់នៃជំនួយអភិវឌ្ឍអូស្ត្រាលីចំពោះប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមូលហេតុអ្វីបានជាអូស្ត្រាលីសម្រេចផ្តល់ការគាំទ្រដល់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យការចូលរួមផ្តល់ជំនួយដើម្បីធ្វើការប្រយុទ្ធប្រឆាំងនឹងព័ត៌មានคล้ายៗជាពិសេសព័ត៌មានមិនពិតពី COVID-19 បានរួមចំណែកជួយដល់ពលរដ្ឋកម្ពុជាយ៉ាងដូចម្តេចខ្លះលោកអ្នកអាចចូលរួមជាមតិយោបល់តាមរយៈ Facebook Page VD ខ្មែរឬតាមរយៈលេខទូរស័ព្ទ092 99 60 00 និង 081 88 1065ពិតឬមិនពិតផ្ដល់ព័ត៌មានដែលទុកចិត្តបាននឹងត្រឹមត្រូវស្ដីពីជំងឺរាតត្បាត COVID-19 ចា៎នាងខ្ញុំសេនាចាសូមគោរពនឹងជម្រាបសួរទៅដល់ប្រិយមិត្តទស្សនិកជនចាដែលកំពុងតែទស្សនាលើ Facebook Page VD ខ្មែរសូមគោរពជម្រាបសួរផងដែរទៅកាន់លោកអ្នកដែលកំពុងតែស្ដាប់តាមរយៈបណ្ដាញវិទ្យុទាំង17ចាតាមបណ្ដាខេត្តក្រុងទាំងអស់ជាទីគោរពនិងជាទីមេត្រីចាស្វាគមន៍ជាថ្មីចាមកកាន់កម្មវិធីពិតឬមិនពិតដែលតែងតែជួបលោកអ្នកនាងជារៀងរាល់សប្ដាហ៍ទី1និងទី3ចាហើយខណៈពេលនេះយើងមានប្រធានបទថ្មីមួយទៀតមកធ្វើការពិភាក្សាគឺយើងផ្ដោតទៅលើសារៈសំខាន់នៃជំនួយអភិវឌ្ឍអូស្ត្រាលីចំពោះប្រព័ន្ធផ្សព្វផ្សាយឯករាជ្យចាដោយមានការផ្ដល់កិត្តិយសចាចូលរួមបកស្រាយចាពីឯកឧត្តមឯកអគ្គរដ្ឋទូតអូស្ត្រាលីប៉ាប្ឡូកាងចាសូមអនុញ្ញាតជម្រាបសួរឯកឧត្តមពីចម្ងាយផងចាអរគុណច្រើនចាលោកអ្នកនាងជាទីមេត្រីចានឹងខ្ញុំសូមជម្រាបជូនថាកម្មវិធីពិតឬមិនពិតចាដែលលោកអ្នកនាងតែងតែបានស្ដាប់និងទស្សនាតាមរយៈ Facebook ឬក៏តាមបណ្ដាញវិទ្យុនេះចាគឺមានការឧបត្ថម្ភថវិកាដោយស្ថានទូតអូស្ត្រាលីចាតាមរយៈជំនួយ DPA ដែលគោលបំណងនៃកម្មវិធីនេះគឺយើងចង់ផ្ដល់ព័ត៌មានពិតទាក់ទងទៅនឹងជំងឺ COVID-19 ព្រមទាំងសារៈសំខាន់នៃការផ្ដល់ជាសារនៃព័ត៌មានពិតចាហើយប្រធានបទដែលពិភាក្សានៅពេលនេះគឺយើងលើកឡើងអំពីសារៈសំខាន់នៃជំនួយអូស្ត្រាលីចំពោះប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនេះគឺយើងចង់ដឹងបន្ថែមថាមូលហេតុអ្វីបានជាមានការសម្រេចចិត្តនៅក្នុងការផ្ដល់ការគាំទ្រទៅដល់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យចាក្នុងនោះមានអង្គការ CCAM គឺកម្មវិធីពិតឬមិនពិតនេះជាដើមចាហើយអ្វីដែលជាលទ្ធផលរំពឹងទុកដែលអូស្ត្រាលីចង់ឃើញប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជានោះមានលក្ខណៈយ៉ាងណាលោកអ្នកក៏អាចចូលរួមជាមួយកម្មវិធីយើងបានផងដែរចាស់មានខ្សែទូរស័ព្ទ2ខ្សែដែលអាចចូលរួមបានមាន092 99 60 00 081 88 10 65ឬក៏លោកអ្នកនាងអាចសរសេរជា comment នៅក្នុង Facebook នៃការផ្សាយនេះបានចាសសូមជំរាបជូនផងដែរថាដោយសារអាយដាមថ្ងៃនេះមានធុរៈអញ្ចឹងកម្មវិធីអាចនឹងចប់មុនម៉ោង12ចាអញ្ចឹងជាកិច្ចចាប់ផ្ដើមនាងខ្ញុំសូមអនុញ្ញាតជម្រាបសួរទៅកាន់អាយដាមតែម្ដងតាក់ទងទៅនឹងថាតើអ្វីដែលជាគោលបំណងសំខាន់នៃជំនួយអូស្ត្រាលីដែលផ្ដល់មកដល់កម្ពុជាចាសូមអនុញ្ញាតជម្រាបសួរជាដំបូងចាសូមក្រុមជើងសូមអនុញ្ញាតខាងលោកអ្នកបកប្រែជួយបើកសំឡេងចាស់ខាងខ្ញុំអត់ឮខាងលោកចា You can start again. Okay. So and thank you very much for having me on your program today. បាទសូមអរគុណលោកស្រីនឹងទីវិកញ្ញាទាំងអស់ហើយសូមអរគុណដល់ POD ដែលអញ្ជើញពួកខ្ញុំបាទចូលកម្មវិធីថ្ងៃនេះ I know we've actually tried to get on your program before last year, but of course with
different challenges with COVID, we haven't been able to do it until now. ជាការពិតទៅកាលពីឆ្នាំទៅយើងក៏ព្យាយាមដើម្បីចូលក្នុងកម្មវិធីនេះដែរប៉ុន្តែដោយសារតែបញ្ហាជំងឺ COVID យើងមិនអាចចូលបានគឺតែឥឡូវនេះយើងអាចចូលរួមក្នុងកម្មវិធីនេះបាន But obviously we're very happy to support the program. It's a new partnership that we have with the Cambodian Centre for Independent Media. ក៏តែយើងគិតពិតជាមានការសប្បាយរីករាយណាស់ដែលយើងអាចជួយគ្រប់គ្រងដល់កម្មវិធី talk show នេះតាមរយៈហៅថាជាមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអង់គ្លេសហៅថា CCM. It's certainly a good test for any democratic society in terms of how independent the media is and what kind of role the media can play in disseminating real information as well as commentary and analysis to people across the country. បាទជំនួយអូស្ត្រាលីទៅលើប្រព័ន្ធផ្សព្វផ្សាយនេះអាចជាការសាកល្បងដើម្បីធ្វើការតាមដានមើលក៏ដូចជាការសិក្សាមើលថាតើទូនទីនៃប្រព័ន្ធអន្តរជាតិនេះបានជួយដល់ប្រទេសកម្ពុជាយ៉ាងណាដែរជាពិសេសក្នុងការចែករំលែកនៅព័ត៌មានដែលត្រឹមត្រូវដែលពិតប្រាកដក៏ដូចជាការវិភាគទាក់ទងព័ត៌មានផ្សេងៗដែលត្រឹមត្រូវពិតប្រាកដ Now, in the interest of time today, I'm not going to give lengthy answers to the set questions. I'm very keen to hear from Cambodians who dial in or put a question on Facebook or whatever to engage with them. So I'll just make some very general comments to begin with. ដោយសារតែពេលវេលាមានកំណត់ដូច្នេះខ្ញុំមិនចង់ធ្វើការឆ្លើយតែម្នាក់ឯងវែងឡើយទេខ្ញុំចង់ផ្ដល់ឱកាសដល់ទស្សនិកជនដែលកំពុងតាមដានកម្មវិធីនេះដើម្បីចូលរួមដល់ជាមតិយោបល់ក៏ដូចជាដាក់ជាសំណួរទៅវិញបាទ Maybe just to say to begin with, Australia has a long history of providing development assistance to Cambodia. Really since way back in the 1950s when Cambodian students first started travelling to Australia to study on scholarships. បាទអញ្ចឹងជាចាប់ដើមប្រហែលជាខ្ញុំអាចចែកម្លែកនៅប្រវត្តិនៃការតំណងឬជាផ្ដល់ជំនួយរបស់អូស្ត្រាលីមកកាន់ប្រទេសកម្ពុជាដោយចាប់ដើមតាំងពីឆ្នាំ1950ដែលពេលនោះក្រុមនិស្សិតកម្ពុជាបានទៅរៀននៅប្រទេសអូស្ត្រាលី This year we're celebrating the 70th anniversary of our bilateral relationship with Cambodia, the 70th anniversary of the establishment of diplomatic relations back in 1952. បាទដោយឡែកឆ្នាំនេះយើងបានធ្វើការប្រពៃនៅខួបតំណងទី70រវាងអូស្ត្រាលីនិងកម្ពុជាដែលយើងបានចាប់ដើមធ្វើតំណងផ្លូវការនេះចាប់តាំងពីឆ្នាំ1952មក Of course, our development assistance over the years in particular has focused a lot on assisting Cambodia in areas such as agriculture, infrastructure, education, health, demining, as well as our cross-cutting support for gender equality and social inclusion. បាទជំនួយរបស់ប្រទេសអូស្ត្រាលីមកកាន់កម្ពុជាគឺគ្របដណ្ដប់ទៅលើវិស័យជាច្រើនរួមមានទាំងវិស័យសេដ្ឋកិច្ចវិស័យហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាវិស័យអប់រំវិស័យសុខាភិបាលវិស័យជួយក្នុងការសម្អាតមីនហើយក៏មានគេហៅថាអន្តរវិស័យផងដែរទាក់ទងទៅនឹងសម្ភារនៃ gender និងការធ្វើការបង្កើតឲ្យមានបរិយាបន្ននៅក្នុងស្ថាប័នជាប្រវត្តិ And as some of those photographs you've just put on the screen show, we've been doing a lot of work during COVID Doparambun in providing medical equipment, personal protective equipment, freezers and vaccines to assist Cambodia to manage the pandemic. បាទហើយឡើងចំពោះវិស័យសុខាភិបាលដូចជាលោកនាងកញ្ញាបានឃើញហើយតាម screen គឺយើងបានផ្ដល់នូវជំនួយនៅវ៉ាក់សាំងផ្ដល់ជំនួយនៅឧបករណ៍បរិក្ខារផ្សេងៗក្នុងដូចជាទូ
ទូបកដែលត្រជាក់ដើម្បីរក្សាវ៉ាក់សាំង Pfizer ដើម្បីជួបរួមជាមួយរដ្ឋាភិបាលកម្ពុជាក្នុងការទប់ទល់ទៅនឹងជំងឺ COVID-19 Australia is very much, we see ourselves very much as part of this region, as part of the Indo-Pacific region. So it's very much in our interest as well to keep this region stable and economically growing and secure, because otherwise instability in this region very much affects us. បាទដោយសារតែប្រទេសអូស្ត្រាលីគឺមានទំនាក់ទំនងដោយផ្ទាល់ជាមួយនឹងប្រទេសនានាក្នុងតំបន់ក៏ដូចជាក្នុងតំបន់ Indo-Pacific អញ្ចឹងយើងយល់ឃើញថាកាលណាយើងជួយឲ្យប្រទេសនានាក្នុងតំបន់នេះមានភាពរឹងមាំសេដ្ឋកិច្ចនៃការរីកចម្រើនពេលនោះយើងក៏មានការរីកចម្រើនផងដែរហើយបើសិនជាសេដ្ឋកិច្ចឬក៏សន្តិសុខក្នុងប្រទេសនីមួយៗក្នុងតំបន់បែបយើងនេះមិនមានភាពរីកចម្រើនរឹងមាំទេយើងក៏មានបញ្ហាក្នុងដូចនេះដែរ I think that's all I'll say for now, and back to you. បាទអញ្ចឹងនេះជាអ្វីដែលជាទូទៅដែលខ្ញុំចង់បរិយាយពីនេះអញ្ចឹងសូមអញ្ជើញលោកស្រីអ៊ំស៊ីបន្តសំណួរឬក៏បន្តទៀតបាទចាអរគុណច្រើនដែលអាដាមបានជម្រាបជូនចាជាពិសេសគឺតកតងទៅនឹងជំនួយអភិវឌ្ឍអូស្ត្រាលីដែលមកដល់កម្ពុជានឹងមានច្រើនផ្នែកច្រើនវិស័យនៅក្នុងកម្មវិធីយើងនៅពេលនេះគឺយើងចង់ផ្ដោតទៅលើការគ្រប់គ្រងទៅដល់ប្រព័ន្ធផ្សព្វផ្សាយព័ត៌មានឯករាជ្យវិញថាតើក្នុងនោះដែលមានមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហៅកាត់ថា CCM នេះបានទទួលជំនួយពីអូស្ត្រាលីដែរចង់ដឹងថាមូលហេតុអីបានជាសម្រេចនៅក្នុងការផ្ដល់ការគ្រប់គ្រងនេះចា Sure. So as I said earlier, Australia really does see independent media as critical for protecting and promoting democratic development in Cambodia and also for helping Cambodia's broader socio-economic development. បាទដូចតែខ្ញុំបានបញ្ជាក់ពីដើមអំបញ្ញមិញអញ្ចឹងគឺថាប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនេះគឺពិតជាមានសារៈសំខាន់ណាស់ក្នុងការជួយដល់ប្រទេសកម្ពុជាក្នុងការអភិវឌ្ឍនៅលទ្ធិប្រជាធិបតេយ្យក៏ដូចជាធ្វើឲ្យមានការរីកចម្រើនផ្នែកសង្គមសេដ្ឋកិច្ច That's why recently we provided support for a range of programs to support independent journalists. បាទដូច្នេះយើងបានផ្ដល់ជំនួយជាច្រើននៅក្នុងវិស័យសារព័ត៌មាននេះក៏ដូចជាយើងជួយដល់អ្នកព័ត៌មានឯករាជ្យផងដែរ For example, last month I formally launched a $1 million Australian project with the resident coordinator of the United Nations here in Cambodia to enhance and protect civic space and the media in Cambodia. This also includes legal and training support for journalists. បាទដូចជាការពីទិនមុនខែមុនខ្ញុំបានចូលរួមជាមួយនឹងលោកស្រីអ្នកទ្រព្យប្រព័ន្ធនៃអង្គការសហប្រជាជាតិដើម្បីប្រពៃនៅជំនួយអូស្ត្រាលីចំនួន$1 លានដើម្បីជួយឲ្យពង្រឹងផ្នែកសារព័ត៌មានក៏ដូចជាផ្នែកស៊ីវិលនិងផ្នែកច្បាប់ដើម្បីឲ្យមាននីតិរដ្ឋនិងការជំរុញផ្នែកច្បាប់នៅប្រទេសកម្ពុជា Of course, we've also provided support directly to independent media organizations, including CCIM. បាទក្រៅពីការផ្ដល់ការបណ្ដុំដាលផ្សេងៗតាមរយៈគម្រោងនេះយើងក៏បានជួយទៅដល់អង្គការប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដទៃទៀតផងដែរដូចជាមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM នេះផងដែរ You know, the Australian Embassy is of course sponsoring this radio show, but also providing support for fellowships for young journalists and legal support. បាទដូចជាបាន skin បានបង្ហាញមិញយើងបានជួយគ្រប់គ្រងដល់កម្មវិធីជជែកទុកមូលហើយទន្ទឹមនឹងក៏យើងជួយនៅកម្មវិធីដល់អាហារូបករណ៍និងដល់វគ្គបណ្ដុំដាលទៅដល់អ្នកព័ត៌មានក្មេងៗដែលមានវិជ្ជាជីវៈផងដែរ And so far we're very pleased with our partnership with CCIM, and hopefully in the future we can do some face-to-face in-studio events as well. បាទអញ្ចឹងយើងមានការរីករាយដែលបានធ្វើជាដៃគូជាមួយនឹងមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហៅកាត់ថា CCIM ហើយខ្ញុំសង្ឃឹមថាទៅអនាគតយើងនឹងអាចជួបគ្នាផ្ទាល់នៅក្នុង studio នៃកម្មវិធីនេះបាទ ចា
អរគុណច្រើនចាអញ្ចឹងបើសិនជាអ្វីដែលអាយដាមបានជម្រាបជូនតកតងទៅនឹងការផ្ដល់ជំនួយទៅលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនឹងជាការយល់ឃើញរបស់អាយដាមវិញថាមើលឃើញយ៉ាងដូចម្ដេចដែរចំពោះការបំពេញការងាររបស់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាបច្ចុប្បន្ននេះចាYeah, thank you. Look, I don't want to repeat myself too much because I'm happy to answer questions from the audience. But obviously, the work of independent media is very important. We do know in Cambodia that there have been instances of harassment, intimidation of journalists by certain authorities at the local level, just for journalists doing their job. បាទខ្ញុំមិនចង់ចំណាយពេលច្រើនដើម្បីឆ្លើយសំណួរនេះទេដោយសារតែខ្ញុំបានបញ្ជាក់ពីដើមទៀតខ្ញុំចង់ឲ្យមានការខលចូលពីទស្សនិកជនប៉ុន្តែខ្ញុំបង្ហាញពីការចាប់អារម្មណ៍ថាការជួយទៅដល់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យគឺមានការចំណុចល្អដើម្បីពង្រឹងប្រព័ន្ធផ្សព្វផ្សាយនៅប្រទេសកម្ពុជាក្នុងការជួយដោះស្រាយនៅគេហៅថាការលំពីនក៏ដូចជាការបំភ័យទៅលើអ្នកសហគមន៍ផងដែរបាទ Obviously, independent media should not be viewed as a threat to social order or to national security, but instead, I think the government should see independent media as an opportunity, as a tool to look at areas that require reform and improvement. ជាការពិតណាស់គឺប្រព័ន្ធផ្សព្វផ្សាយគូណាត្រូវបានគេមើលឃើញថាជាវត្ថុនៃគេហៅថាការបំផិតភ័យឬក៏ជាឧបសគ្គចំពោះសន្តិសុខសុវត្ថិភាពសាធារណៈនោះទេតែផ្ទុយទៅវិញរដ្ឋាភិបាលកម្ពុជាគួរតែមើលឃើញនៅប្រព័ន្ធផ្សព្វផ្សាយថាជាឧបករណ៍មួយក្នុងដែលជួយបំពេញចន្លោះផ្សេងៗដើម្បីឲ្យមានការអភិវឌ្ឍនៅប្រទេសកម្ពុជាយើង Now, this problem, of course, let me add, is not just exclusive to Cambodia. All governments, to some degree, have an interesting relationship with the media and with independent media, and at times can be a difficult relationship. But at the end of the day, it is one of the pillars of a democratic society to have a free and independent media to make sure that the actions of the government are called to account. បាទជាការពិតណាក្នុងស្ថានភាពមួយដែលពិបាកគឺរដ្ឋាភិបាលពិតជាមានផងបាក់ការមានដំណាក់ដំណងជាមួយនឹងសារព័ត៌មានណាស់តែខ្ញុំចង់បញ្ជាក់ថាការដែលមានដំណាក់ដំណងល្អជាមួយនឹងខាងសារព័ត៌មានរបៀបរដ្ឋាភិបាលសារព័ត៌មានគឺពិតជាមានចំណុចល្អដើម្បីឲ្យមានការអភិវឌ្ឍក្នុងប្រទេសបាន And of course, during COVID, we've seen that the media can play a very critical role in ensuring that the right information is made available to the public at large, including on how to protect themselves, how to get vaccinated, where to get vaccinated, in also helping to dispel some myths or conspiracy theories that we've heard about vaccines as well. បាទឧទាហរណ៍ដូចជាក្នុងបរិបទនៃការរីករាលដាលនៃជំងឺ COVID-19 អញ្ចឹងយើងមើលឃើញថាប្រព័ន្ធផ្សព្វផ្សាយពិតជាមានសារៈសំខាន់ណាស់ដើម្បីជួយផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់សាធារណជននៅរបៀបក្នុងការការពារខ្លួនពីការឆ្លងជំងឺ COVID ហើយក៏ដូចជាផ្សព្វផ្សាយឲ្យមើលឃើញពីចំណុចល្អនៃការទទួលវ៉ាក់សាំងដើម្បីធ្វើការការពារខ្លួនហើយប្រព័ន្ធផ្សព្វផ្សាយនេះក៏ជួយរួមក្នុងការលុបបំបាត់ចោលនៅព័ត៌មានដែលមិនពិតផងដែរចាអរគុណច្រើនបាទចាអរគុណច្រើនចាអញ្ចឹងនាងខ្ញុំសូមជំរាបជូនទៅកាន់លោកអ្នកនាងម្ដងទៀតថាកម្មវិធីពិតឬមិនពិតនៅពេលនេះយើងកំពុងពិភាក្សាទៅលើប្រធានបទសារៈសំខាន់នៃជំនួយអភិវឌ្ឍអូស្ត្រាលីចំពោះប្រព័ន្ធផ្សព្វផ្សាយឯករាជ្យចាដោយអាយដាមបានជំរាបជូនពីខាងដើមថាចង់បានជាមតិយោបល់ឬក៏ការចូលរួមបើសិនបើលោកអ្នកចង់ចូលរួមចាមានសំណួរអាចចូលរួមបាន
លេខទូរស័ព្ទរបស់យើងមាន092 99 60 00 081 88 10 65 ឬក៏លោកអ្នកនាងអាចសរសេរជាមតិយោបល់ឬក៏សំណួរនៅក្នុងប្រអប់ comment នៃការផ្សាយផ្ទាល់នេះបានផងដែរចា៎ចាដោយសារប្រិយមិត្តបានចូលរួមហើយចាលោកស៊ីថេតនៅខាងភ្នំពេញចាសូមអនុញ្ញាតជំរាបសួរពីចម្ងាយផងសូមជំរាបសួរលោកចាបាទជំរាបសួរផងដែរបាទចាអរគុណច្រើនលោកប្រធានបទយើងពេលនេះលោកមានការចាប់អារម្មណ៍ឬក៏មានជាសំណួរយ៉ាងណាចាសូមក្រុមជើងចាប្រធានបទនេះជាកិច្ចដំបូងយើងតែចំពោះជាសម្រាប់ស្រួលគឺជាតំណាងខាងអូស្ត្រាលីគឺជាអ្នកបកប្រែផងបាទពីចម្ងាយផងដែរបាទហើយតាក់ទងជាមួយនឹងបបពីអូស្ត្រាលីយើងឃើញមានស្ដាប់បានទៅគឺថាមានជាមួយច្រើនតែបានជួយបបពីកម្ពុជាយ៉ាងនេះហើយយើងសម្រាប់ក្នុងនាមជាពលរដ្ឋគឺសប្បាយចិត្តទីក្នុងជំនួយសប្បុរសនេះដើម្បីប្រជាពលរដ្ឋកម្ពុជាហើយតាក់ទងបញ្ហាប្រធានបទរបស់ពីថ្ងៃនេះគឺបញ្ហាបទសប្បាយឯករាជ្យហើយបញ្ហាសុខាភិបាលបញ្ហាផ្លូវជាឆ្នាំCOVID-19នេះយើងសូមចំណាប់អារម្មណ៍តិចទាក់ទងបញ្ហាទាក់ទងនឹងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យគឺពិតជាមានសារៈសំខាន់ហើយក៏ដូចជាជួយច្រើនដល់ប្រជាពលរដ្ឋដើម្បីទទួលបានព័ត៌មានដែលបានត្រឹមត្រូវផងដែរបាទគឺទាក់ទងបញ្ហាប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលយើងប្រជាពលរដ្ឋទៅត្រូវការចាំបាច់ណាស់ហើយវាមានសារៈសំខាន់មែនទែនទាក់ទងបញ្ហាប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយវិញទៀតទាក់ទងបញ្ហាជំនួយជាបាទដូចជាដល់ជាវ៉ាក់សាំង COVID-19 ដែលជួយដល់មកប្រទេសកម្ពុជាខ្ញុំសូមទាក់ទងនេះគឺក៏វាមានសារៈសំខាន់ផុតផងដែរក្នុងយុគសម័យនេះដោយសារតែពេលបច្ចុប្បន្នCOVIDនេះបានបំលែងបានដោយថាពង្រីកសមត្ថភាពខ្លួនពីមួយថ្ងៃទៅមួយថ្ងៃកាន់តែរីកធំធាត់កាន់តែទៅមុខជាលំដាប់រហូតដល់ពេញទូទាំងពិភពលោកទៅហើយដឹកនាំបណ្ដាពិភពលោកក៏មានការព្រួយបារម្ភទាក់ទងបញ្ហាជំងឺ COVID-19 នេះផងដែរហើយសូមឲ្យខាងអូស្ត្រាលីសូមជួយបន្ថែមទៅដូចជាឧបករណ៍ក្តីជាអ្វីជាវ៉ាក់សាំងក្តីជាជំនួយផ្នែកបច្ចេកទេសក្តីសូមជួយមកដល់ប្រទេសកម្ពុជាបន្ថែមទៀតដោយសារតែខ្ញុំមើលឃើញថាបច្ចុប្បន្នប្រជាពលរដ្ឋដូចទៅតាមមណ្ឌលសុខភាពមួយនៅក្នុងប្រទេសកម្ពុជាឃើញការផ្ដល់ជំនួយហ្នឹងគឺបានត្រឹមតែពេទ្យធំៗទេបានទៅដល់តែពេទ្យធំៗហើយគ្រូពេទ្យចំណានគឺទៅតែខាងពេទ្យធំៗដែររីឯតាមមណ្ឌលសុខភាពតាមស្រុកស្រែចម្ការគឺមិនទៅជាទំមានគ្រូពេទ្យចំណានទេហើយឧបករណ៍សម្ភារៈនៃការប្រើប្រាស់ដើម្បីជួយដល់ប្រជាពលរដ្ឋក៏មានការខ្វះខាតខ្លាំងមែនទែនហើយខ្ញុំសូមឲ្យខាងអូស្ត្រាលីសូមចុះឲ្យដល់មូលដ្ឋានប្រជាពលរដ្ឋហើយយកសម្ភារៈហ្នឹងទៅដូចជាបច្ចេកទេសសម្ភារៈក្តីទៅដូចជាក្រុមគ្រូពេទ្យចំណានក្តីហ្នឹងសូមឲ្យយកដល់សុខភាពតាមភូមិស្រុករបស់ប្រជាពលរដ្ឋផ្ទាល់តែដល់ហ្នឹងបានអរហើយនឹងជួយបង្ហាត់បង្រៀនបន្ថែមទៀតទាក់ទងនឹងជំនាញព្យាបាលទៅដូចជាជំនាញអ្វីផ្សេងទៀតទាក់ទងបញ្ហាសុខាភិបាលនេះសូមឲ្យបានដល់មណ្ឌលសុខភាពតាមស្រុកស្រែចម្ការនេះផងដែរចាអញ្ចឹងជាយោបល់របស់លោកភាគច្រើនជាសំណូមពរប៉ុន្តែលោកមានជាសំណួរទេចាសូមខ្លីបន្តិចចាបាទអ្វីដែលជាសំណួររបស់ខ្ញុំតើប្រទេសអូស្ត្រាលីនឹងដល់ជាមួយជាអ្វីបន្ថែមទៀតទាក់ទងបញ្ហាមកដល់ទាក់ទងផ្នែកសុខាភិបាលនេះដល់ជាមកដល់ប្រទេសកម្ពុជាបន្ថែមជាអ្វីខ្លះដើម្បីឲ្យប្រជាពលរដ្ឋបានដឹងទទួលបានសម្ភារៈទាំងអស់នេះហើយបានដល់ប្រជាពលរដ្ឋផ្ទាល់តែម្ដងចាអរគុណច្រើនលោកស៊ីថេតចាដែលបានចូលរួមចាសូមជំរាបលាចាអរគុណច្រើនចាអញ្ចឹងអ្វីដែលលោកស៊ីថេតបានចូលរួមប្រហែលជាអាយដាមបានឮពីអ្នកបកប្រែជូនហើយ
ថាតើអាយដាមមានការយល់ឃើញយ៉ាងណាអ្វីដែលគាត់សំណូមពរឲ្យអូស្ត្រាលីជួយបន្តដល់កម្ពុជាជាពិសេសទៅដល់តំបន់ដាច់ស្រយាលនៅតាមមណ្ឌលសុខភាពដែលមានការខ្វះឧបករណ៍ឬក៏សម្ភារៈផ្សេងៗចាហើយក៏ដូចជាសំណួរថានឹងជួយអ្វីបន្ថែមទៀតទៅដល់ពលរដ្ឋកម្ពុជាចាសូមព្រមជើញចា Yeah, thanks for the question. We do provide a lot of support in the health sector in Cambodia and have been doing so for over 20 years. And it's around the country, it's not just based here in Phnom Penh. បាទជាការពិតប្រទេសអូស្ត្រាលីបានផ្ដល់ជំនួយក្នុងវិស័យសុខាភិបាលជាច្រើនណាស់មកហើយប្រហែលជា20ឆ្នាំហើយប៉ុន្តែមិនប្រត់តែលើទីក្រុងភ្នំពេញទេជំនួយអូស្ត្រាលីទៅលើក្នុងវិស័យសុខាភិបាលហ្នឹងគឺផ្ដោតទូទាំងប្រទេសតែម្ដង But you know, I think our focus over time has changed from where we would build health centres ourselves and provide equipment ourselves to one where we provide incentives for the government and funding for the government to be responsible for the healthcare needs of Cambodians. After all, this is the primary responsibility of the government. បាទយើងក្នុងវិស័យសុខាភិបាលយើងបានធ្វើការផ្លាស់ប្ដូរវិធីសាស្ត្រនៃការផ្ដល់ជំនួយកាលពីមុនយើងធ្វើផ្ដល់ជំនួយដោយផ្ទាល់បានថាយើងជួយសាងសង់មណ្ឌលសុខភាពយើងជួយផ្ដល់នៅគ្រឿងបរិក្ខារទំនើបទៅដល់មន្ទីរពេទ្យប៉ុន្តែឥឡូវនេះយើងផ្លាស់ប្ដូរវិធីសាស្ត្រនៃការជួយគឺយើងធ្វើការជាមួយនឹងរាជរដ្ឋាភិបាលយើងផ្ដល់នៅគេហៅថាការលើកទឹកចិត្តដល់រាជរដ្ឋាភិបាលដើម្បីគាត់ជួយដោយផ្ទាល់ទៅតាមតម្រូវការដែលរដ្ឋាភិបាលមើលឃើញក្នុងការពង្រឹងនៅប្រព័ន្ធសុខាភិបាលនៅកម្ពុជាដោយខ្លួនឯង Of course, we are currently supporting a program which is being run by the World Bank in conjunction with the Ministry of Health here, the Ministry of Finance, and some other development partners, including Germany and Korea. បាទហើយដែលឡើងតែខ្ញុំសូមជម្រាបផងដែរថាសប្តាហ៍នេះប្រទេសអូស្ត្រាលីកំពុងតែផ្ដល់ជំនួយដល់គម្រោងសុខាភិបាលមួយដ៏ធំដែលយើងកំពុងតែធ្វើការជាមួយនឹងធនាគារពិភពលោកហើយក៏សហការជួយទៅដល់ក្រសួងសុខាភិបាលផងដែរដែលគម្រោងនេះគឺមានការចូលរួមពីប្រទេសកូរ៉េខាងត្បូងពីប្រទេសអាល្លឺម៉ង់ផងដែរ The main aim of this program is to improve the performance of provincial referral hospitals and health centres around the country by providing incentives to those hospitals and health centres that receive very good feedback from their patients and provide them with more financial incentives. បាទគម្រោងនេះគឺយើងបានជួយពង្រឹងនៅប្រព័ន្ធសុខាភិបាលសហគមន៍ជាតិបាទគឺនៅតាមទីពេទ្យឯកខេត្តក៏ដូចជាតាមមណ្ឌលសុខភាពផងដែរតាមរយៈយើងធ្វើកម្មវិធីមួយដែលយើងអាចផ្ដល់នៅការលើកទឹកចិត្តដល់បុគ្គលិកសុខាភិបាលនៅមូលដ្ឋានសុខាភិបាលទាំងនោះដើម្បីគាត់ធ្វើការពង្រឹងនៅប្រព័ន្ធថែទាំសុខាភិបាលដែលជាប្រយោជន៍ដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានតាមខេត្តទាំងនោះ It also supports the construction of new health centres and new provincial hospitals. And I visited some of these myself in places like Krache, in Battambong, in Pailin, where we're building a new hospital there. So it's both about improving performance and also about constructing new facilities. បាទហើយក្រុមកំពុងនេះផងដែរគឺយើងក៏បានជួយឧបត្ថម្ភក្នុងការសាងសង់ផងដែរបាទយើងសាងសង់នៅមណ្ឌលសុខភាពយើងសាងសង់នៅមន្ទីរពេទ្យបង្អែកខេត្តទៅតាមបណ្ដាខេត្តមួយចំនួនអញ្ចឹងយើងមើលឃើញថាគម្រោងនេះគឺមិនត្រឹមតែជួយពង្រឹងនៅសេវាថែទាំសុខាភិបាលទេប៉ុន្តែក៏មានការសាងសង់នៅមន្ទីរពេទ្យក៏ដូចជាអគារសម្ពុះឬក៏អគារមន្ទីរពេទ្យឯកខេត្តផងដែរ Of course, health centres are very important as often the very first point of call for people who are sick. And I think the idea is obviously, if your condition is serious up to a certain level, you then need to go to a hospital. I think a good example is in Battambong. I visited a number of health centres in Battambong, and I also visited the hospital. And at the hospital, one thing that we've supported there is the construction of a brand new laboratory, which, among other things, is now able to test and detect COVID cases
before they had to send all the swabs to Phnom Penh and they'd be tested in Phnom Penh. Now they can do that in Battambang at their own laboratory. So it's also about, giving more autonomy to the provinces, more agency to the provinces to manage their own healthcare needs. បាទអញ្ចឹងយើងឃើញថាមណ្ឌលសុខភាពគឺជាចំណុចសំខាន់ដំបូងបំផុតដែលប្រជាពលរដ្ឋនៅពេលដែលគាត់មានបញ្ហាសុខភាពគាត់តែងតែទៅរកសេវានៅទីនោះបាទគឺមណ្ឌលសុខភាពជាចំណុចដំបូងក៏ប៉ុន្តែក៏យើងមើលឃើញនៅគេហៅថាកម្រិតគណៈមន្ទីរពេទ្យផងដែរក៏មានសារៈសំខាន់ផងដែរនៅពេលដែលប្រជាពលរដ្ឋគាត់មានជំងឺធ្ងន់ធ្ងរគាត់តែងតែទៅដល់កម្រិតមួយដែលធំជាងមណ្ឌលសុខភាពទៅទៀតអាចទៅរកមន្ទីរពេទ្យខេត្តឧទាហរណ៍ខ្ញុំបានលើកទៅហោមួយនៅខេត្តបាត់ដំបងបាទយើងបានទៅមើលដោយផ្ទាល់នៅទីនោះមន្ទីរពេទ្យនោះគឺយើងបានជួយទៅដល់ការពង្រឹងនៅប្រព័ន្ធមន្ទីរពិសោធន៍នៅទីនោះបាទអញ្ចឹងតាមរយៈមន្ទីរពិសោធន៍នេះយើងខាងមន្ទីរពេទ្យគាត់មានលទ្ធភាពអាចធ្វើតេស្តនៅជំងឺ COVID-19 ផងដែរមុននឹងបញ្ជូនសំណាក់មកធ្វើតេស្តនៅឯរាជធានីភ្នំពេញអញ្ចឹងយើងឃើញថាការធ្វើបែបនេះគឺបានផ្ដល់នៅគេហៅថាautonomy បាទបានថាស្វ័យសិទ្ធិដល់ថ្នាក់ក្នុងជាតិដើម្បីធ្វើការគ្រប់គ្រងលើជំងឺ COVID-19 បាទអរគុណ In relation to COVID, we have recently provided 2.35 million doses of the Pfizer-BioNTech vaccine, which is currently being rolled out in Cambodia as boosters, often as fourth or third booster doses. បាទចំណុចមួយទៀតគឺអូស្ត្រាលីបានផ្ដល់នៅវ៉ាក់សាំង Pfizer ចំនួន2លាន350,000 ដុសដែលវ៉ាក់សាំងទាំងអស់នេះត្រូវបានប្រើប្រាស់ទូទាំងប្រទេសជាដុសជំរុញឬក៏ហៅម្យ៉ាងទៀតគេហៅថាដុសទី4 In relation to Pfizer, if anyone has received a Pfizer vaccine, that has been provided through the Australian government grant funding. អញ្ចឹងមានន័យថាចំពោះប្រជាពលរដ្ឋនៅប្រទេសកម្ពុជាដែលបានទទួលវ៉ាក់សាំង Pfizer គឺវ៉ាក់សាំងនឹងហើយដែលជាជំនួយរបស់ប្រទេសអូស្ត្រាលីមកប្រទេសកម្ពុជា But in terms of what the caller raised, up until recently, the Pfizer vaccine was only available in Phnom Penh, but now we have also provided 33 ultra-cold freezers, which are then able to store the Pfizer vaccine for longer periods. These freezers are now being deployed around the country to all different provinces, so people in the provinces will now be able to receive their Pfizer vaccine without having to travel to Phnom Penh. បាទនៅដំណាក់កាលដំបូងដែលប្រទេសអូស្ត្រាលីបានផ្ដល់នៅវ៉ាក់សាំង Pfizer មកកម្ពុជាយើងឃើញថាវ៉ាក់សាំងនេះគឺត្រូវបានប្រើប្រាស់នៅក្នុងរាជធានីភ្នំពេញជាមុនសិនដោយសារតែពេលនោះគឺមិនទាន់មានទូត្រជាក់អាចស្តុកទុកនៅវ៉ាក់សាំងបានប៉ុន្តែក្រោយមកទៀតថ្មីនេះប្រទេសអូស្ត្រាលីបានផ្ដល់នៅទូបង្កកត្រជាក់ខ្លាំងចំនួន33គ្រឿងដែលទូកកត្រជាក់ខ្លាំងនេះនឹងត្រូវបញ្ជូនបានត្រូវបញ្ជូនទៅតាមបណ្ដាខេត្តរួចហើយដើម្បីអាចប្រសាទទុកនៅវ៉ាក់សាំង Pfizer ទាំងអស់នេះបានអញ្ចឹងប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តទូទាំងប្រទេសកម្ពុជានឹងអាចមានលទ្ធភាពទទួលនៅការចាក់វ៉ាក់សាំង Pfizer នេះបានផងដែរបាទចាអរគុណចាអរគុណច្រើនចាដោយសារមានប្រិយមិត្តគាត់សួរនៅលើ Facebook ចាគាត់សួរជាភាសាអង់គ្លេសនឹងខ្ញុំសូមអានបន្តិចចា Is there any គាត់ឈ្មោះស្រីណាតសារ៉ុំIs there any opportunity for Cambodia can get agriculture visa to Australia យ៉ាងចាក់ប្រធានបទតិចប៉ុន្តែសូមអាយដាមជួយឆ្លើយជូនគាត់ខ្លីៗបន្តិចចាCulture visa so far has been rolled out only to a few countries as a pilot in Southeast Asia, countries with larger populations and bigger workforces. We're hopeful that over time, hopefully in the not too distant future, that the visa will be extended to Cambodia. At the moment, it's in a pilot phase, and that pilot phase is only occurring in 3 countries in Southeast Asia. But we're very well aware of the interest from Cambodia, the experience they have in sending workers to other countries such as South Korea, for example. So we look to draw on that experience. បើសិនជាខាងខ្ញុំស្ដាប់មិនច្រឡំទេគឺគាត់បានសួរពីរឿងការសុំវីសាផ្នែក
កសិកម្មទៅធ្វើការនៅប្រទេសអូស្ត្រាលីអញ្ចឹងណាអញ្ចឹងគាត់សូមបង្ហាញថាអត់ថ្ងៃនេះយើងកំពុងតែធ្វើការសាកល្បងនៅ3ប្រទេសក្នុងតំបន់អាស៊ីអាគ្នេយ៍យើងហ្នឹងជាប្រទេសដែលមានចំនួនប្រជាពលរដ្ឋច្រើនហើយបន្តទៀតនេះគឺនឹងធ្វើការពង្រីកមកដល់ប្រទេសកម្ពុជាផងដែរដើម្បីធ្វើឲ្យមានកម្មវិធីនៃការផ្ដល់វីសាទៅធ្វើការក្នុងខ្សែកសិកម្មនៅប្រទេសអូស្ត្រាលីចាអរគុណដោយសារអាយដាមចិត្តអស់ពេលទៅហើយនាងខ្ញុំមានសំណួរចុងក្រោយទៅអាយដាមផងដែរតាក់ទងទៅនឹងការចូលរួមផ្ដល់ជំនួយដើម្បីធ្វើការប្រយុទ្ធប្រឆាំងទៅនឹងព័ត៌មានคล้ายៗចាជាពិសេសគឺព័ត៌មាន COVID-19 នេះតែម្ដងអញ្ចឹងថាតើបានរួមចំណែកជួយដល់កម្ពុជាយ៉ាងដូចម្ដេចហើយអាយដាមមើលឃើញថាព័ត៌មានមិនពិតឬក៏ជាព័ត៌មានคล้ายៗនោះមានផលប៉ះពាល់បែបណាចាសូមក្រុមជើងចាYeah, fake news is always a problem in Cambodia and Australia, other countries. During COVID, of course, there's been a lot of fake news, especially around what we would call vaccine hesitancy, or people who start spreading conspiracy theories that if you get vaccinated, it somehow will be harmful to your longer-term health. ព័ត៌មានមិនពិតឬក៏ហៅថាព័ត៌មានខាងខ្លាយនេះគឺជាបញ្ហាដែលមិនត្រឹមតែកើតឡើងនៅកម្ពុជាទេគឺនៅប្រទេសផ្សេងៗដូចជានៅប្រទេសអូស្ត្រាលីផងដែរដែលឡែកក្នុងបទនៃជំងឺ COVID-19 ហ្នឹងយើងឃើញថាព័ត៌មានខាងខ្លាយហ្នឹងបាននិយាយអំពីរឿងប្រមាណថាការចាក់វ៉ាក់សាំងអញ្ចឹងណាបាទគឺមានការបង្ហាញថាការចាក់វ៉ាក់សាំងមិនល្អទេការចាក់វ៉ាក់សាំងធ្វើឲ្យមានបញ្ហាប៉ះពាល់ដល់សុខភាពរបស់យើងបានតែនេះជាបញ្ហានៃព័ត៌មានមិនពិតThat's why, in addition to providing vaccines and other equipment like freezers for Cambodia, we also are partnering with UNICEF on public information and awareness campaigns. ដូច្នេះហើយទើបពេលដែលយើងផ្ដល់ជំនួយនៅវ៉ាក់សាំង Pfizer មកកាន់ប្រទេសកម្ពុជាយើងក៏បានធ្វើការសហការជាមួយនឹង UNICEF ផងដែរដើម្បីធ្វើកម្មវិធីនៃការអប់រំដល់ប្រជាពលរដ្ឋអំពីផលប្រយោជន៍នៃការចាក់វ៉ាក់សាំងThese campaigns very much focus on teaching people how to protect themselves, maintain adequate social distancing, personal hygiene, and also about the effectiveness of vaccines. បាទហើយយុទ្ធនាការនៃការផ្សព្វផ្សាយដែលយើងធ្វើការជាមួយ UNICEF ហ្នឹងក៏យើងមានការបញ្យល់ដល់ប្រជាពលរដ្ឋដែរអំពីរបៀបការពារខ្លួនបញ្យល់ដល់ប្រជាពលរដ្ឋដែរអំពីរបៀបធ្វើការអនាម័យខ្លួនប្រាណដៃហើយនឹងការឲ្យមានចន្លោះសុវត្ថិភាពដើម្បីបង្ការពីជំងឺ COVID-19 It's also a very important reason why shows like this, like True or Not, are very useful to give people the correct information in real time that enables them to make informed decisions, including about their own health and about the health of their families. បាទអញ្ចឹងយើងឃើញថាកម្មវិធីពិតឬមិនពិតនេះគឺដែលយើងកំពុងធ្វើកម្មវិធីជជែកនេះគឺក៏មានសារៈសំខាន់ផងដែរក្នុងការជួយលំបាត់នៃព័ត៌មានคล้ายៗដើម្បីឲ្យប្រជាពលរដ្ឋគាត់មានព័ត៌មានគ្រប់ជ្រុងជ្រោយក្នុងការធ្វើការសម្រេចចិត្តផ្សេងៗដែលពាក់ព័ន្ធទៅនឹងសុខភាពផ្ទាល់ខ្លួនរបស់គាត់ក៏ដូចជាសុខភាពនៃសមាជិកគ្រួសាររបស់គាត់ You know, fake news can come from a range of sources, right? It can come from media, it can come from so-called analysts. Sometimes it can even come from government sources, right? So it's very important that we do have independent media outlets who are able to critically assess, analyse, and then convey information about the veracity or otherwise of the news that people are getting. បាទអញ្ចឹងហើយយើងមើលឃើញថាប្រភពនៃព័ត៌មានខាងខ្លាយមានច្រើនមានតាំងពីបានមកពីប្រព័ន្ធផ្សព្វផ្សាយខ្លួនឯងនេះផងមានពីការចែករំលែកតគ្នាផងដែរហើយរដ្ឋាភិបាលនៃប្រទេសខ្លះក៏គាត់មានក៏បានចូលរួមចំណែកក្នុងការផ្តល់ព័ត៌មានផ្សេងៗផងដែរដូច្នេះយើងឃើញថាការមានប្រព័ន្ធផ្សព្វផ្សាយឯករាជ្យគឺមានសារៈសំខាន់ណាស់ដើម្បីយកប្រភពនៃព័ត៌មានទាំងអស់ហ្នឹងយកមកធ្វើការវិភាគឲ្យបានហ្មត់ចត់ហើយនឹងធ្វើការផ្សព្វផ្សាយបន្តដល់ប្រជាពលរដ្ឋដើម្បីឲ្យគាត់ទទួលបានព័ត៌មានដែលពិតល្អត្រឹមត្រូវ If you have one more question, I'm happy to take it up to you.
ពេលវេលាពិតជាអស់ហើយប៉ុន្តែបើសិនជានៅមានសំណួរមួយទៀតខ្ញុំអាចផ្ដល់ចម្លើយចំពោះសំណួរមួយទៀតបានចាអញ្ចឹងសូមពីអាយដាមថាអ្វីដែលជាលទ្ធផលរំពឹងទុករបស់អូស្ត្រាលីដែលចង់ឃើញនឹងប្រសិទ្ធភាពនៃការផ្ដល់ជំនួយហ្នឹងហើយក៏ដូចជាមតិយោបល់អនុសាសន៍ចុងក្រោយដែរចាសូមសំណួរម្ដងទៀតបាទខ្ញុំមិនសាកបន្តចង់ដឹងថាអ្វីដែលជាលទ្ធផលរំពឹងទុកពីអូស្ត្រាលីដែលបានផ្ដល់ជំនួយមកដល់កម្ពុជាហ្នឹងឬក៏ចង់ឃើញពីប្រសិទ្ធភាពនៃជំនួយហ្នឹងចាប្រហែលលោកអ្នកនាងរៀងស្ដាប់យូរតិចដោយសារគាត់បកប្រែជូនចា Not entirely sure I understand the question, but look, of course, you know, funding that Australia provides to Cambodia and other countries comes from Australian taxpayers. So we have an obligation, obviously, to make sure that the funds are spent appropriately and effectively. ខ្ញុំហាក់ដូចជាប្រហែលជាចាប់សំណួរនឹងមិនសូវជាច្បាស់ទេប៉ុន្តែអ្វីដែលខ្ញុំយល់តាមរយៈការសួរគឺខ្ញុំចង់បញ្ជាក់ថាគ្រប់ជំនួយទាំងអស់ដែលអូស្ត្រាលីជួយដល់ប្រទេសកម្ពុជាគឺថវិកាដែលបានហ្នឹងគឺជាថវិកាដែលបានមកពីប្រជាពលរដ្ឋអូស្ត្រាលីបង់ពន្ធនៅទីនោះអញ្ចឹងយើងមានទូនាទីមួយដើម្បីឲ្យមានតម្លាភាពមានទំនួលខុសត្រូវក្នុងការផ្ដល់ជំនួយនិងធ្វើការបែងចែកនៃជំនួយទាំងអស់នេះ So it's not just how the money is spent, but what the money is spent on. So every year we also have a process where we agree with the government of Cambodia and with civil society partners what are the priority areas for expenditure on development assistance by Australia in Cambodia. តើតើជំនួយគឺមិនមែនសំដៅលើថាតើត្រូវចាយលុយយ៉ាងម៉េចទេប៉ុន្តែត្រូវគោលគិតបំណែថាតើចាយលើចំណុចអ្វីដើម្បីឲ្យចំគោលដៅដូចនេះហើយប្រទេសអូស្ត្រាលីជាធម្មតាជារៀងរាល់ឆ្នាំតែមានការធ្វើប្រជុំជាមួយនឹងតំណាងរដ្ឋាភិបាលក៏ដូចជាមួយសង្គមស៊ីវិលផ្សេងៗដើម្បីពិភាក្សាគ្នារកមើលនៅគេហៅថាតម្រូវការអតិភិបរបស់ប្រទេសកម្ពុជាដែលជំនួយអូស្ត្រាលីដាក់ឲ្យចំនៅតម្រូវការអតិភិបនោះដើម្បីយកមកអនុវត្តនៅជំនួយដល់ជួយដល់កម្ពុជា Obviously, during COVID, we've had a big focus on health, on the health sector, but also on supporting those parts of the economy that will help support Cambodia's development, while other parts of the economy, like tourism, like some manufacturing, like some construction investment, have gone down. បាទដូចជាក្នុងបរិបទនៃការវិបត្តិជំងឺ COVID-19 អញ្ចឹងគឺការផ្ដោតសំខាន់របស់អូស្ត្រាលីគឺក្នុងវិស័យសុខាភិបាលហើយដើម្បីជួយក្នុងការប្រយុទ្ធឆាំងជំងឺ COVID-19 ក៏ប៉ុន្តែទន្ទឹមនឹងក៏អូស្ត្រាលីក៏ឃើញនៅតម្រូវការផ្នែកសេដ្ឋកិច្ចផងដែរដូចជាយើងជួយទៅដល់ការពង្រឹងនៅវិស័យទេសចរក៏ដូចជាវិស័យសម្ភារបំពាក់ជាដើមដែលវិស័យទាំងអស់នេះត្រូវបានប៉ះពាល់យ៉ាងខ្លាំងឬក៏ត្រូវបានបិទដោយសារតែផលវិបាកនៃជំងឺ COVID-19 This includes support for agriculture and infrastructure projects, ongoing support for demining activities here in Cambodia, and as I mentioned earlier, scholarships and programs that support gender equality and social inclusion. បាទហើយក៏យើងនៅតែបន្តជួយនៅក្នុងវិស័យកសិកម្មវិស័យហេដ្ឋារចនាសម្ព័ន្ធវិស័យនៃការបោះសម្អាតមីនក៏ដូចជាតាមការផ្ដល់នៅអាហារូបករណ៍ដែលយើងខិតខំធ្វើយ៉ាងណាឲ្យមានការចូលរួមរបស់ស្ត្រីឲ្យមាន gender នៅក្នុងកម្មវិធីទទួលនៅអាហារូបករណ៍នេះទៅសិក្សាពីអូស្ត្រាលីផងដែរចាអរគុណច្រើនបាទចាចា៎ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចាចំពោះឯកឧត្តមឯកអគ្គរដ្ឋទូតអូស្ត្រាលីប៉ាប់ឡូកាងចាដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃចានៅក្នុងការចូលរួមកម្មវិធីប៉ិតឬមិនប៉ិតចាសូមអរគុណសូមជម្រាបលាចាចាប់ប្រិយមិត្តទស្សនិកជនជាទីមេត្រីចាដោយសារឯកឧត្តមមានធុរៈនៅក្នុងការជួបប្រជុំនៅម៉ោងបន្ទាប់អញ្ចឹងអត់បានដល់ចប់
ក្នុងរយៈពេល1ម៉ោងពេញចាហើយសូមថ្លែងអំណរគុណផងដែរចំពោះការទស្សនាកម្មវិធីយើងខ្ញុំតាំងពីដើមរហូតដល់ចប់ចាហើយអរគុណផងដែរចំពោះអ្នកដែលបានស្ដាប់វិទ្យុទាំង17ខេត្តចាកម្មវិធីយើងនឹងវិលជួបលោកអ្នកនាងនៅពេលក្រោយទៀតតាមពេលវេលានិងម៉ោងដដែលខណៈពេលនេះនាងខ្ញុំស៊ីណាចានិងវាគ្មិនទាំងអស់ក្រុមការងារសូមអរគុណសូមគោរពលាកម្មវិធីពិតឬមិនពិតផលិតដោយមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM ឧបត្ថម្ភថវិកាដោយស្ថានទូតអូស្ត្រាលីតាមរយៈគម្រោងជំនួយផ្ទាល់ DAP ដើម្បីកុំឲ្យខកខានក្នុងការទទួលព័ត៌មានថ្មីៗសំខាន់តាមរយៈ VOD Facebook សូមធ្វើការណែនាំគន្លឹះមួយចំនួនដោយគ្រាន់តែចូលទៅកាន់សញ្ញាចុច3យកពាក្យ Manage Follow Setting យកពាក្យ Live Video ហើយចុចពាក្យ Highlight ដែលមានរូបកណ្ដឹងចុងក្រោយសូម Tick លើពាក្យ All Notification ជាការស្រេចរាល់ព័ត៌មានថ្មីសំខាន់និងទាន់ហេតុការណ៍ដែលកំពុងធ្វើការផ្សាយផ្ទាល់លោកអ្នកនឹងទទួលបានភ្លាមនិងមុនគេ VOD ព័ត៌មានជាទីទុកចិត្តរបស់លោកអ្នក